ដើម្បីផ្តល់ភាពងាយស្រួលទៅដល់អតិថិជនក៏ដូចជាអ្នកដែលមានចំណាប់អារម្មណ៍ជាមួយនឹងគម្រោងផ្ទះនានារបស់បុរីវែងហួតក្រុមហ៊ុនបានធ្វើការបង្កើតកម្មវិធីសម្រាប់ទូរស័ព្ទដ៏ពិសេសមួយដែលវាអាចជួយឲ្យយើងស្វែងយល់ព័ត៌មានផ្សេងៗបានកាន់តែលម្អិតភ្លាមៗតាមរយៈទូរស័ព្ទដៃជាមួយនឹងកម្មវិធីបុរីវែងហួតនេះយើងអាចធ្វើការស្វែងរកផ្ទះនៅក្នុងគម្រោងណាមួយដែលយើងគិតថាទីតាំងស័ក្តិសមឆែកមើលប្រភេទផ្ទះនីមួយៗតម្លៃផ្ទះទិដ្ឋភាពក្នុងផ្ទះជាពិសេសគឺការគណនាឥណទានកម្ចីដោយខ្លួនឯងតែម្ដងកម្មវិធីសម្រាប់ទូរស័ព្ទ Android និង iOS នេះគឺមានភាពសាមញ្ញនិងងាយស្រួលយល់អំពីរបៀបប្រើប្រាស់ដោយផ្ទាំង interface ដំបូងនៃកម្មវិធីនេះវានឹងបង្ហាញជូននៅមីនុយគម្រោងប្រភេទផ្ទះម៉ាស៊ីនកណនីឥណទានកម្ចីធនាគារការសមាជិកដំណឹងផ្សេងៗលេខសង្គ្រោះបន្ទាន់ដំណាក់ដំណងមកយើងខ្ញុំនិងកន្លែងបដិវិសាខ្មែរឬអង់គ្លេសត្រង់មីនុយគម្រោងនេះយើងនឹងឃើញមានគម្រោងទាំងអស់ដែលកំពុងតែសាងសង់និងសាងសង់រួចគ្រាន់តែចុចលើពាក្យ detail យើងនឹងអាចស្វែងយល់កាន់តែលម្អិតអំពីគម្រោងនីមួយៗបានឧទាហរណ៍ដូចជាយើងនៅក្នុងគម្រោង The Star Platinum Polaris នេះជាដើមដោយវាស្ថិតនៅលើទំហំផ្ទៃដី31ហិកតាមានកាឡាឋានខុនដូសួនកំសាន្តបែបអឺរ៉ុបផ្សារទំនើបនិងសាលាអន្តរជាតិបន្ថែមពីលើនេះទៀតយើងក៏អាចឆែកមើលរូបភាពទិដ្ឋភាពនានារបស់គម្រោងឆែកមើលផែនទីនៃគម្រោងនិងស្វែងយល់ពីប្រភេទផ្ទះដែលស្ថិតនៅក្នុងគម្រោងនេះផងដែរដែលវាជួយឲ្យការជ្រើសរើសផ្ទះនៅតាមគម្រោងនីមួយៗកាន់តែមានភាពងាយស្រួលដោយឡែកនៅក្នុងមីនុយប្រភេទផ្ទះវិញយើងអាចឆែកមើលប្រភេទផ្ទះទាំងអស់ដែលបុរីពេញហូតកំពុងតែធ្វើការដាក់លក់រួមមានវីឡាតូលវីឡាផ្លោះវីឡាកូនកាត់ shop house និងផ្ទះល្វែងត្រង់វីឡាតូលនេះវាចែកចេញជាវីឡាជាច្រើនប្រភេទដូចជាវីឡា Jasmine Na វីឡា Rosanna វីឡា Queen B វីឡា Queen A វីឡា Prince វីឡា Queen វីឡា King វីឡា King B និងវីឡា King Aដោយគ្រាន់តែចុចទៅលើពីលំអិននេះយើងនឹងអាចស្វែងយល់បន្ថែមពីលក្ខណៈពិសេសរបស់ផ្ទះនេះដូចជាតម្លៃផ្ទះទំហំផ្ទះចំនួនបន្ទប់គេងចំនួនបន្ទប់ទឹកបន្ទប់ទទួលភ្ញៀវបន្ទប់ទទួលទានអាហារចង្ក្រានបាយបន្ទប់អ្នកបម្រើនិងចំណតរថយន្តយើងក៏អាចចុចមើលរូបភាពគម្រោងមួយចំនួននៃរចនាបថខាងក្នុងរបស់ផ្ទះនេះព្រមទាំងពិនិត្យមើលផែនទីនិងឆែកមើលគម្រោងនានាមានសាងសង់នៅប្រភេទផ្ទះដែលយើងកំពុងស្វែងយល់នេះបន្ថែមពីលើនេះអ្នកក៏អាចធ្វើការតំណាក់តំណងមកកាន់ផ្នែកលក់របស់បុរីពេញហ៊ុនបានយ៉ាងរហ័សដោយគ្រាន់តែចុចពីលើលេខទូរស័ព្ទដែលស្ថិតនៅពីក្រោមតម្លៃផ្ទះនេះវានឹងលោតឡើងមកលើផ្ទៃអេក្រង់ងាយស្រួលក្នុងការចុចទេចេញហើយខាងក្រោមនេះជាលីងសម្រាប់ចុចចូលទៅកាន់គេហទំព័រ Facebook របស់បុរីពេញហ៊ុននិងលីងមួយទៀតសម្រាប់ធ្វើការផ្ញើសារ email ទៅកាន់ផ្នែកលក់របស់បុរីពេញហ៊ុនអតិថិជនជាច្រើនតែងតែមានចម្ងល់ចង់ដឹងថាប្រសិនបើខ្លួនចង់ទិញផ្ទះដោយបង់រំលោះក្នុងរយៈពេលណាមួយតើត្រូវបង់ប្រាក់អស់ប៉ុន្មានជារៀងរាល់ខែជាមួយនឹងកម្មវិធីថ្មីរបស់បុរីពេញហ៊ុននេះយើងអាចធ្វើការគណនីដោយខ្លួនឯងបានដោយគ្រាន់តែចូលទៅកាន់មីនុយម៉ាស៊ីនគណនីឥណទានកម្ចីនេះឧទាហរណ៍ថាបើយើងចង់បង់រំលោះផ្ទះតម្លៃ 100,000 ដុល្លារក្នុងរយៈពេល10ឆ្នាំជាមួយនឹងអត្រាការប្រាក់ 9% ដោយធ្វើការកក់មុនចំនួន 20,000 ដុល្លារដូចនេះអ្នកគ្រាន់តែបំពេញលេខ 100,000 ត្រង់ក្រឡោនចំនួនសរុបបំពេញលេខ 10 ត្រង់ក្រឡោនរយៈពេលគិតជាឆ្នាំនិងបំពេញលេខ 9 ត្រង់ក្រឡោនអត្រាការប្រាក់បន្ទាប់មកអ្នកត្រូវបំពេញទឹកប្រាក់កក់មុនចំនួន 20,000 ដុល្លារនៅក្រឡោនខាងក្រោមនេះរួចចុចទៅលើពាក្យគណនានឹងឃើញចំនួនទឹកប្រាក់ដែលយើងត្រូវបង់ជាប្រចាំខែចំនួនការប្រាក់សរុបដែលយើងត្រូវបង់និងទឹកប្រាក់សរុបទាំងដើមទាំងការដែលយើងត្រូវបង់ក្នុងរយៈពេល10ឆ្នាំចំណែកត្រង់ក្រឡោនការបរិច្ឆេទនេះយើងអាចធ្វើការឆែកមើលទិន្នន័យនានាទាក់ទងទៅនឹងការបង់ប្រាក់ជារៀងរាល់ខែព្រមទាំងអាចធ្វើការផ្ញើទិន្នន័យនេះចេញបានតាមរយៈអ៊ីមែលបានផងដែរបន្ថែមពីនេះសម្រាប់អតិថិជនដែលមានការសមាជិករបស់បរិយពេញហួតអាចធ្វើការឆែកមើលឈ្មោះហាងជាច្រើនទូទាំងប្រទេសដែលជាដៃគូសហការរបស់បរិយពេញហួតជាមួយនឹងការបញ្ចុះតម្លៃចាប់ពី 5% រហូតដល់ 30% ឯណោះចំពោះមីនុយដំណឹងផ្សេងៗនេះគឺជាកន្លែងដែលយើងអាចតាមដាននៅព័ត៌មានអចលនទ្រព្យនានានិងកម្មវិធីប្រូម៉ូសិនពិសេសៗរបស់បុរីពេញហួតហើយវានឹងលោតផ្ទាំង notification ទៅលើទូរស័ព្ទរបស់យើងភ្លាមនៅពេលដែលមានព័ត៌មានថ្មីៗបានបង្ហោះចូលទៅក្នុងកម្មវិធីនេះចំណុចពិសេសមួយទៀតរបស់កម្មវិធីនេះគឺវាមានភ្ជាប់មកជាមួយនឹងមីនុយលេខសង្គ្រោះបន្ទាន់ដែលយើងអាចធ្វើការឆែកមើលលេខទូរស័ព្ទសំខាន់ៗនានាក្នុងពេលមានអាសន្នដូចជាលេខទូរស័ព្ទឡានពន្លត់អគ្គិភ័យរថយន្តសង្គ្រោះបន្ទាន់និងលេខនគរបាលតាមខណ្ឌនានាជាដើមអ្នកទាំងអស់គ្នាអាចទាញយកកម្មវិធីមានឈ្មោះថាបុរីពេញហូតនេះបានដោយឥតគិតថ្លៃនៅក្នុង App Store សម្រាប់ iPhone និងក្នុង Play Store សម្រាប់ទូរស័ព្ទដំណើរការដោយ Android ទាំងអស់សម្រាប់ប្រិយមិត្តដែលចង់ស្វែងយល់ពីព័ត៌មានលម្អិតនានាទាក់ទងទៅនឹងគម្រោងនិងប្រភេទផ្ទះរបស់បុរីពេញហូតប៉ុន្តែមិនមានពេលគ្រប់គ្រាន់ដើម្បីមកសាកសួរផ្ទាល់នៅការិយាល័យរបស់បុរីដូចនេះអ្នកអាចសាកល្បងដំឡើងកម្មវិធីនេះបានព្រោះអីព័ត៌មានសំខាន់ៗនានាទាំងអស់នឹងស្ថិតនៅក្នុងប្រអប់ដៃរបស់អ្នក